ចាក្រោយពីបានទស្សនាជាមួយនឹងរឿងក្រមុំសៅកែមកបងមានអារម្មណ៍មិនដែរបង បាទចំពោះរឿងក្រមុំសាកាញ់មើលតាំងពីដើមរហូតដល់ចប់នេះមានអារម្មណ៍ថាសប្បាយព្រោះមានអារម្មណ៍ថាមានចូលលក្ខណៈប្លែកប្លែកមានតាំងពីលក្ខណៈកាយវិការនិយាយចំទៅគួរឲ្យចាប់អារម្មណ៍ហើយល្អសើច ចា បាទ ចុះបងជាមួយនឹងឈុតជាមួយនឹងរឿងក្រមុំសៅកែតើឈុតមួយណាបងពេញចិត្តជាងគេចា និយាយចំទៅតាំងពីដើមរហូតដល់ចប់គឺខ្ញុំចូលចិត្តសឹងទាំងអស់ ចា បាទ បន្ទាប់ពីមើលរឿងហ្នឹងរួចហើយបងគិតថាជាមួយនឹងរឿងមុនមុនដែលបងមកធ្លាប់បានទស្សនាតើវាខុសគ្នាមួយចង់និយាយថាអារម្មណ៍របស់យើងខុសគ្នាយ៉ាងម៉េចដែរ ចំពោះការរឿងពីមុនមុនមកហើយនឹងប្រៀបធៀបនឹងរឿងបាច់រឿងដែលខ្ញុំទៅមើលក្រមុំសាកានេះមានអារម្មណ៍ថាក្រមុំរឿងក្រមុំសាកាគឺល្អមើល ចាហ្នឹងហើយចឹងអរគុណច្រើនបងចាអរគុណជម្រាបសួរបងខ្ញុំមកពីខាងមហាហង្សអាចសុំសម្ភារបងពី3សំណួរបានទេបង បានបង ចាក្រោយពីបានទស្សនារឿងក្រមុំសៅកែមកបងមានអារម្មណ៍ម៉េចដែរ មានអារម្មណ៍ថារឿងហ្នឹងពិតជាល្អមើលតាក់ភ្នែកពួកខ្ញុំទាំងអស់គ្នាហើយណាមួយតួឯកតួតួឯកស្រីនិងតួឯកប្រុសគឺគាត់ប្រកែកកំិតកំើមនិងប្រកែកកំប្លែងព្រមទាំងតួអង្គទាំងអស់ហ្នឹងគឺគាត់ទាំងតួអង្គខ្សែសំហ្នឹងគឺគាត់កំប្លែងដូចគ្នាដែរ ចាក្នុងរឿងហ្នឹងបងតើបងពេញចិត្តជាមួយឈុតណាជាងគេដែរ ឈុតដែលតួស្រីធ្វើបាបតួប្រុស អញ្ចឹងអូចង់ឲ្យតួស្រីធ្វើបាបតួប្រុស បាទ អបងចង់និយាយថាបើសិនជាការគ្រប់គ្រងលើកនេះយើងមានការគ្រប់គ្រងច្រើនតើបងចង់ឲ្យរឿងក្រមុំសៅកែចង់និយាយថាឲ្យខាងមហាហង្សគាត់ផលិតជាមួយនឹងរឿងក្រមុំសៅកែវគ្គ2ដែរអត់ទេ បើខ្ញុំវិញគឺចង់ឲ្យគាត់ផលិតព្រោះអីខ្សែរឿងទាំងមូលហ្នឹងគឺកំប្លែងនិងកំម៉ាច់កំម៉ើទាំងអស់ដល់អញ្ចឹងបើគាត់ផលិតខ្សែរឿងទី2របស់ក្រមុំសៅកែហ្នឹងគឺប្រកាសជាថាប្រកាសជាល្អមើលជាងនឹងទៅទៀត ចាហ្នឹងហើយអញ្ចឹងអរគុណច្រើនបងដែលបានគ្រប់គ្រងជាមួយនឹងមហាហង្សបានផលិតរឿងក្រមុំសៅកែ បាទអរគុណច្រើន ជម្រាបសួរបងចាខ្ញុំមកពីខាងមហាហង្សស្គាល់សុំសភាបងពី3សំណួរចាបងមកតែ2នាក់តែ ចាមកតែ2នាក់ ហ្នឹងហើយក្រោយពីបានទស្សនាជាមួយនឹងខ្សែភាពយន្តរឿងក្រមុំសៅកែមកបងមានអារម្មណ៍យ៉ាងម៉េចដែរបង មានអារម្មណ៍ថាសប្បាយ ចាហើយចុះក្នុងតួហ្នឹងដូចថាចង់និយាយរឿងហ្នឹងដែលបងធ្លាប់ទស្សនារឿងមុនមុនហើយនឹងរឿងក្រមុំសៅកែខុសគ្នាយ៉ាងម៉េចដែរបង ខុសគ្នាដោយសាររឿងសមងសាច់កែហ្នឹងមានកំប្លែងច្រើនហើយអឺអឺតួប្រុសនិងតួស្រីចាញ់ចាគ្នារហូត ធ្វើបាបគ្នារហូត ធ្វើបាបគ្នារហូត ចានៅខាងតួប្រុសបន្តិចដែរ ចា ចុះបងក្រៅពីចុះក្រៅពីបងទស្សនាមកនឹកឃើញថាបើសិនជាយើងមានផលិតជាមួយនឹងក្រមុំសៅកែវគ្គ2តើបងមានការគ្រប់គ្រងនៅតែគ្រប់គ្រងជាមួយនឹងមហាហង្សផលិតជាមួយនឹងខ្សែភាពយន្តនេះវគ្គ2ដែរអត់ គ្រប់ត្របង មកមើលទៀតបើសិនមានទៀត ហ្នឹងហើយហើយនឹងទៅវិញជួយហៅមិត្តភ័ក្តិបងប្អូននេះគាត់មកជួយមើលរឿងហ្នឹងទៀត ចាអញ្ចឹងអរគុណច្រើនដែលបានជួយចា ចា ជម្រាបលា